ឃើញអត់កំពូលនោះនោះបានតែវាដូចអត់សូវស្រួលទេលោកស្រីព្រោះថាគ្មានមនុស្សសោះនេះហេវាចាំមិនឯងអត់មានមនុស្សអញ្ចឹងហីទៅធ្វើឆាប់រួចរាល់ណាអូយមើលទៅដូចស្រីស្រីយ៉ាងម៉េចទេណែហើយឯងនេះដូចជាអូនតែឯងឆ្លាតមិនធ្វើអត់បានខ្ញុំធ្វើអញ្ចឹងខ្ញុំចាប់ផ្ដើមឥឡូវហ្នឹងឯងអូអឡូវណាចាំថ្ងៃណាតោះបានខ្ញុំដាក់ត្រង់នេះណាអូយនេះវាពិតជាអត់ដល់មែនណាតើរួយអត់ចាំមើលខ្ញុំសាកម្ដងទៀតអើអើអើអុយអុយមិនទេអុយសុផាន់មិនអីអុយឈឺណាស់ហើយបាននេះចង់មកចាំមកតើបងយើងគិតអ្នកធ្វើម្ដងចាប់ណាឯងនេះទៅស្រីចាប់ណាអើអុយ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 ហេចង់ធ្វើវិញអុយអុយតាប់ខ្ញុំសិនគឺខ្ញុំមានបានធ្វើស្អីទេណាអារម្មណ៍ស្នេហ៍នៅថាអត់ទេណាយើងឃើញធ្លាប់ផ្លែប៉ុណ្ណឹងណាអាយចំលោកខ្លួនយើងណែបងបាយកាត់ឈុតស្អីណាអ្នកដល់រំលោភអ្នកណាណាគឺខ្ញុំអបអរមែនហ្នឹងអាយគឺអូអូអាយអូយអាយតាប់ខ្ញុំសិនអាយទៅរត់អូយរត់នេះដៃទៅរត់តាប់ខ្ញុំសិនអូយហេតាខ្ញុំគិតអូយអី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 មិនដូចអ្វីដែលបងគិតទេចុះបងឃើញតនឹងហេហើយថាអូនជាមួយនឹងវានេះអូយណែបងអំពូលភ្លើងវាដាច់ហើយជើងកៅអីនេះក៏មិនសូវមាំទៀតអញ្ចឹងឲ្យខ្ញុំឡើងដោតដោយខ្លួនឯងអូនឡើងដោតអំពូលដោយខ្លួនឯងប្រកាសហើយថាអូននឹងឡើងដោតអំពូលដោយខ្លួនឯងមិនមានអ្វីពាក់ព័ន្ធជាមួយនឹងវានោះតែឡាតាមស្នៃមកប្រាប់ពីសម្ដីស្មោករកដាក់ខ្ញុំអញ្ចឹងណាជាលោកស្រីណាគេដូចជាខ្ញុំនេះដល់ពាក់ព័ន្ធញ៉ៃញ៉ៃជាមួយកូនតាហ៊ានអញ្ចឹងហ៎អ្នកណាគេនឹងដឹងទៅបើមើលទៅអូនជាមួយនឹងវាដូចជាស្អិតល្មួតខ្លាំងណាស់សិតតែអូយអាផនចើអាផនចុះអូយស្ដាប់ទៅពិតជាជ្រេញណាស់នេះអូនលងជាមួយនឹងវារហូតដល់ភ្លេចខ្លួនហើយអីតែបងចាញ់ភ្លាមហើយសុំតោះខ្ញុំឥឡូវនេះខ្ញុំមិនដកតើមានបញ្ហាអត់មិនដកអ្ហ៎បើដៃច្បាស់ហើយមែនទេត្រូវហើយមិនដកអ្ហ៎អូយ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 មិនដកអ្ហ៎បងនេះអូយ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 នេះបងហ៊ានស្គាល់ឲ្យខ្ញុំហ៎ខ្ញុំតើដៃមែនទេបងហ៊ានតើដៃខ្ញុំហ៎អូ
ញអនុស្នេហ៍អរគុណណាកែវស្អែកចំជួបគ្នាណាបាយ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 ខៃនឹងសុភ័ណ្ឌឈឺមែនអូយខ្ញុំអត់ឈឺទេគឺត្រេកអរខ្លាំងណាស់ដោយសារតែអនុស្នេហ៍បារម្ភពីខ្ញុំណាការដែលខ្ញុំសួរនេះក្នុងនាមខ្ញុំជាគ្រូពេទ្យបើសិនជាខ្ញុំដឹងថាសុភ័ណ្ឌឈឺស្អីខ្ញុំនឹងងាយស្រួលក្នុងការព្យាបាលអូយនេះត្រេកអរខ្លាំងជាងមិញទៀតណាបារម្ភខ្ញុំមិនធម្មតាទេនេះថែមទាំងចង់ព្យាបាលឲ្យខ្ញុំទៀតខ្ញុំសប្បាយចិត្តមែនណាហើយបានឃើញមុខអនុស្នេហ៍ទាំងព្រឹកទាំងល្ងាចហូយសប្បាយបានហើយបានហើយបានហើយហើយសុភ័ណ្ឌឯងនេះលៀមគ្មានស្គាល់កលៈទេសៈអីតែម្ដងកាលស្អីគេបានជាមកឈរឲ្យដកដង្ហើមធំនៅកន្លែងហ្នឹងហាគឺមានរឿងទិញទួចនៅក្នុងហ្នឹងណាអូណាកុំឲ្យបងតាណាស្អីចាស់នេះក៏ជាផ្ទះរបស់បងដែរអូនេះជាផ្ទះដំស្នៃហ៎ខ្ញុំប្រាប់ថាអញ្ចឹងបើមិនអញ្ចឹងទេខ្ញុំនឹងដាក់ណាស់តែម្ដងទេចេញទៅតើទៅទេមែនទេអូណាខ្ញុំអត់ឈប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 ់អូណាកុំមាត់លោឡាបែបនេះអីណែតិចមេញក្មេញវាដើរតាមនឹងលឺណាអូយបងពិតជាខ្មាស់គេណាតែខ្ញុំមិនខ្មាស់អេបងខ្មាស់គេបងមិនឌឺទៀតទេបងមិនចឹងខ្ញុំមកសំពងមកដែរទៅណាណាវីអានវីណាវីកុំមកជួយប៉ាផងមកជួយប៉ាផងលឿនឡើងកូនអូនអ្នកម៉ាអ្នកម៉ាអឺលឿនណាអូយអ្នកម៉ាឲ្យលោកប៉ាមានរឿងអីទៀតឯហ្នឹងអឺគឺម៉ារបស់កូនហ្នឹងណាអូនោះនោះនោះគឺជាអាមេរោគអាមេរោគហើយដែលធ្វើឲ្យម៉ារបស់កូននេះចង់ដេញប៉ាហ្នឹងចេញពីផ្ទះសុភ័ណ្ឌហ្នឹងឯងគឺគប់គឺវាហ្នឹងគឺវាហ្នឹងគឺជាអាមេរោគហេគឺប៉ារបស់ឯងហ្នឹងតែជាមេបង្ករឿងហ៊ានចោតម៉ាក់នឹងសុភ័ណ្ឌថាមានអីនឹងគ្នាទៀតណាមិនដឹកថាគាត់នេះយកខួរក្បាលស្អីមកកឹកបានជាចោតប្តីផ្ដាស់បែបនេះហើយថែមទាំងដៃសុភ័ណ្ឌចេញផ្ទះទៀតឬចុះអ្នកម៉ាក់ធ្វើតាមលោកប៉ាឬក៏អត់ទេត្រូវអីអ្នកម៉ាក់ធ្វើតាមមកបើម៉ាក់ធ្វើតាមបានន័យថាម៉ាក់ព្រមទទួលស្គាល់ថាម៉ាក់មានអីជាមួយសុភ័ណ្ឌណាហើយចាំបើសិនជាឯងព្រមទទួលអត់បើកូនក៏អត់ដូចគ្នាដែរត្រូវតែអញ្ចឹងឯងបើសិនជាប៉ាឯងនៅតែរឹងក្បាលទៀតតែចាន់ខុសរឿងអញ្ចឹងម៉ាក់នឹងឲ្យដេកក្រៅផ្ទះឲ្យមូសស៊ីណានៅតែម្ដងបាយក៏មិនចាំបាច់ហូបដែរឲ្យដឹងថានៅក្នុងផ្ទះមួយនេះអ្នកណាធំជាងអ្នកណាអ
ម៉េចក៏ឆាប់គេងម្លេះនេះលោកអដាមស្នៃទុកទុកទុកបាត់ទុកបាត់ខ្ញុំទេខ្ញុំទេម្ហូបនេះអោះព្រោះខ្ញុំធ្វើសម្រាប់តែ3នាក់ឯងគ្មានសម្រាប់អ្នកណាទៀតទេរួចចុះលោកប៉ាអោះអ្នកម៉ាក់ម៉ាក់មិនដឹងចង់គាត់ខ្លួនខ្លួនជារឿងរបស់គាត់តែម៉ាក់មិនទុកឲ្យញ៉ាំទេបបាក់ចិត្តម៉ាក់ហាមអត់ឲ្យអ្នកណាគេយកបាយមកហូបយកទៅឲ្យលោកប៉ាហើយអ្នកម៉ាក់រឹបអូសយកលុយលោកប៉ាអស់ទៀតគ្នាមិនដឹងជាធ្វើម៉េចទេអាយយកបាយរបស់អាយត្រឡប់ទៅវិញទៅអាយយកចេញទៅយកត្រឡប់ទៅវិញទៅយកមិនស៊ីទេអឺរតនាប៉ណ្ណឹងសិនបានទេណាតិចទៀតចាំគ្នាខោទៅវិញណាបាយបាយនេះលោកអដាមស្នៃពិសាបន្តិចសិនទៅណាព្រោះថាបាយនេះមិនមែនជារបស់ខ្ញុំទេរបស់លោកអដាមស្នៃនិងលោកស្រីទេបាននេះខ្ញុំគ្រាន់តែជាមនុស្សមកស្នាក់នៅបដិសន្ធហូបបាយហូបទឹករបស់លោកអដាមស្នៃតែប៉ុណ្ណោះបើសិនជាមានឱកាសខ្ញុំនឹងតបស្នងគុណបុណ្យទៅវិញណាហើយខ្ញុំមិនដែលមានគំនិតថាស៊ីបាយនៅលើផ្ទះហើយជួសនោមនៅលើដំបូលទេអាយមិនស៊ីបាយនៅលើផ្ទះទេតែអាយលោកស៊ីបាយនៅក្រោយផ្ទះនឹងហើយដែលអាយនិយាយថាចង់សងគុណនោះអូយលោកអាដាមស្នៃខ្ញុំពិតជាគ្មានគំនិតគិតបែបហ្នឹងពិតមែនណាឲ្យខ្ញុំស្បប់7វត្ត7វាក៏បានដែរខ្ញុំពិតជាគ្មានគំនិតជាមួយនឹងលោកស្រីសំបីតែបន្តិចពិតមែនណាហើយអ្វីដែលលោកអាដាមស្នៃបានឃើញនោះគឺវាគ្រាន់តែជាអបតហេតុទេมันមានចេតនាបិទមែនបានហើយអូយហើយមិនបាច់និយាយរៀបរាប់ច្រើនទេនិយាយយ៉ាងណាក៏យល់មិនឈឺដែរនេះឯងយកបាយរបស់ឯងត្រឡប់ទៅវិញទេយកមិនស៊ីទេអូយពិតជាមិនជឿខ្ញុំពិតមែនទេអូយលោកអដាមស្នៃអូយនេះអនុស្នៃមកមិនឲ្យលឺសំឡេងទេអីខ្ញុំខំតែភ័យអូយនេះបើខ្ញុំមិនមកស្ងាត់ស្ងាត់ទេស្មានតែខ្ញុំដឹងថាសភ័នអញនេះបត់នឹងអ្នកម៉ាក់លួចយកបាយម្ហូបទាំងអស់នេះយកទៅឲ្យលោកប៉ាហីអូយអនុស្នៃស្ដាប់ខ្ញុំសិនណាគឺខ្ញុំអត់មានចេតនាប្រឆាំងនឹងបញ្ជារបស់លោកស្រីទេណាគឺខ្ញុំមិនណិតលោកអដាមស្នៃប៉ាត់មែននិយាយចឹងអនុស្នៃអនុស្នៃក
ុំប្រាប់រឿងនេះឲ្យលោកស្រីដឹងអីណាខ្ញុំសុំណាអូយខ្ញុំមិនទទួលប៉ិតប្រាប់អ្នកម៉ាក់ទេនេះខ្ញុំបារម្ភពីសុភ័ណ្ឌច្រើនជាងលោកប៉ាអូយអរគុណណាអនុស្នីខ្ញុំមិនចង់ឲ្យរឿងហ្នឹងវាកើតឡើងទេខ្ញុំចង់ឲ្យលោកប៉ាហើយនឹងអ្នកម៉ាក់ត្រូវគ្នាវិញអូយមិនដឹងថាត្រូវធ្វើយ៉ាងណាឲ្យលោកប៉ាឈប់សង្ស័យរឿងអ្នកម៉ាក់ជាមួយនឹងសុភ័ណ្ឌឯងទេអូយរឿងនេះគឺវាពិបាកបន្តិចហើយណាអនុស្នីព្រោះថាខ្ញុំនេះជាកំឡោះដែលសម្បូរស្នេហ៍ណាអ្នកណាដែលឃើញខ្ញុំហើយគឺហាមចិត្តមិនបានទេខ្ញុំនិយាយមែនណាអេខ្ញុំលរលេងតាអនុស្នីខ្ញុំសុំទោសណាតែខ្ញុំនេះកំពុងតែតឹងតែងអូយតឹងតែងទៀតហើយអូបើសិនជាមានសភាពការណាដែលវាមិនប្រសើរឡើងខ្ញុំដូរទៅហ៊ានបម្រើការថ្មីល្អអត់អូយអត់ទេអនុស្នីអត់ទេអត់ទេអឺទៅពេលខ្ញុំគិតបន្តិចសិនទៅណាអូយអូខ្ញុំនឹកឃើញហើយគឺខ្ញុំនឹកឃើញហើយខ្ញុំសុំធានាណាគឺដឹងតែបានផលទាំងសងខាងតែម្ដងប៉ុន្តែអនុស្នីចូលរួមធ្វើការជាមួយនឹងខ្ញុំដែរណាមនុស្សយើងហេតុអីយល់តែខ្លួនឯងមិនចេះយល់ចិត្តអ្នកដទៃសោះអញ្ចឹងអូយតើខ្ញុំនេះមានកម្មពីអីទៅបានជាត្រូវមកដេកនៅលើក្រែកដាលវាលបែបនេះហេសដូចជាគ្មានរឿងអីធំដុំសោះបង្កឲ្យមានរឿងទៅកើតហើយអូហើយអរគុណរែនជើខ្លាំងណាស់ដែលបានជួយបណ្ដេញមូសកុំឲ្យរំខានខ្ញុំនៅពេលដែលខ្ញុំគេងអរគុណរែនជើមិនក៏ឆាប់គេងម្លេះនេះលោកអដាមស្នៃទៅកុំបាត់ចុះបែរអីទៅខ្ញុំទេខ្ញុំទេអូអាភូនអាចឹងរៃ
នេះឯងមកធ្វើស្អីហ៎គឺខ្ញុំបារម្ភហ្នឹងណាឃើញលោកអាដាមស្នៃមកសម្រានត្រង់ហ្នឹងវាមើលទៅមូសខំឈឺណាស់ណាអើកុំនិយាយរឿងមូសអីណាស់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 យើងមានរ៉េនជើជួយយើងហើយគ្មានមូសណាមកប៉ះយើងទេអូយបើមានរ៉េនជើក៏មានទៅតែខ្ញុំនៅតែបារម្ភដដែលហ្នឹងខ្ញុំចង់សូមឲ្យលោកអាដាមស្នៃទៅសម្រាននៅបន្ទប់ដេកជាមួយនឹងខ្ញុំណាបានជាគ្នាបាន2នាក់ងាប់ហើយងាប់ហើយអាផនអាផនណែយើងស្មានតែមានរឿងស្អីមកប្រាប់យើងរឿងហ្នឹងទេបាទណែអាផនតែហ៊ានដល់ថ្នាក់អាដាមស្នៃដូចយើងនេះរឿងអីទៅដេកជាមួយតែហ៊ានដូចជាឯងអញ្ចឹងហ៎នៅមិនរួចទេវើយណែយើងប្រាប់ឯងឲ្យដឹងទៅចោះឲ្យដឹងពេលនេះចោះថានេះយើងស្ទាត់ជំនាញហើយអារឿងដេកហាវាដេកបែបនេះនោះឯងត្រូវយល់បាទខ្ញុំយល់ហើយបាទលោកអាដាមស្នៃស្ទាត់ជំនាញបែបនេះទៅហើយខ្ញុំក៏មិនរំខានទៀតដែរណាខ្ញុំសូមតែគេងមុនហើយ Good night បាយបាយលោកដំស្នៃហេជាមួយកូនដំស្នៃនៅគ្នានេះនេះអានេះអានេះយូរមកដល់ព្រៃអានេះខ្លួនពីទឹកដីជាពីនស្នៃហាបែដោจักแม่นนี่อุ๊ยอุ๊ยกะใส่กันเนี่ยเฮ้ยมันกูน่ะบ่มัวมาเด้ชมวยซอหึปั่นสมกนะแห่ปั่นสมกแห่โอ้បាច់ដេកទេយប់នេះ
ហេយអ្នកផនយើងមកដល់ហើយវើយមើលឲ្យខ្ញុំសុំអោបបន្តិចមើលវើយណែណែណែអឺតែវើយអាម្ចាស់បងតូឡាអាឡាណាហើយអ្នកខោវាផ្ដាំឲ្យយើងនេះមកថើបឯងជំនួសពួកវាផងព្រោះពួកវានឹកឯងខ្លាំងណាស់អឺអឺហេយយើរើបំរាស់ទៀតបីណែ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 យើងមិនបាច់ថោកក៏បានដែរវើយតែយើងសុំដេកពីលើឯងហ่ะឲ្យបាត់នឹកបន្តិចមកមើលដេកសង្កត់លើឯងនេះអើយអូយនេះហ្នឹងឯងដឹងទេវើយអូនស៊ូស៊ីបានផ្ញើរបស់ញ៉ាំហើយនឹងរបស់ប៉ាប្រាឲ្យឯងច្រើនណាស់វើយព្រោះអ្នកណាណាក៏ដឹងដែរថាតែឧត្តមស្រីឧត្តមនេះហើយនឹងភរិយាប្រពន្ធនឹងវើយអូកំពូរេះអាចក្តាប់ប្រៃជាងទឹកសមុទ្រទៀតវិញគឺដូចអំបើអញ្ចឹងណែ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 អឺយើងសួរឯងមើលមកអផនអាសម្លាញ់ណែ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 ហើយជំនួសហាជាមួយកូនរដំស្រីហ្នឹងទៅគ្នានៅនេះអានេះអឺអានេះនឹងយំមកឡើងស្លេកស្លោអាសម្លាញ់អេអើយអីត្រូវគ្នាជាមួយកូនយើងហ៎តាមមកសុំយកអូដាំស្នៃខ្ញុំនិយាយលេងណាលេងណាលេងណាបាយធាននិយាយលេងបែបនេះជាមួយយើងផងហ៎សុំដឹកលេងទៅខ្ញុំអងដាំស្នៃបានយើងនឹងលើកលេងតោះឲ្យឯងឥឡូវធៀមលើកលែងចោលឥឡូវនេះអើយលោកដាំស្នៃខ្ញុំសូមបងណាលើកលែងចោលឲ្យវាទៅគឺវាគ្មានចេតនាទេយើងគឺជាខ្មែរដូចគ្នាណាលោកដាំស្នៃចាប់ទុកថាខ្ញុំសូមតែចោលបាទលោកដាំស្នៃខ្ញុំសូមចោលចាក់ទៅថាធ្វើបុណ្យទៅចូលបាទខ្ញុំសូមក្រាបព្រះដល់ក្បាលលោកដាំស្នៃណែបាទយើងទៅត្រេះទេវើយមែនតំណងទេអឺអឺបានយើងព្រមលើកលែងចុះឲ្យឯងចុះក្នុងឋានៈឯងបានឲ្យក្រែយើងដេកហេហេលែងជើងយើងហេអូនេះជើងនេះអើលោកស្រីរយជើងមែនទេអូយសំតោខ្ញុំសំតោអីខ្ញុំសំតោអូយលាអូចាំមែនអូបានពួកឯងនេះពិតជាមេរោគមែនហេអូយខ្ញុំសំតោចាំមែនអូយហើយអាណាទៅដឹងវិញរួចចុះឯងមកធ្វើស្អីជាមួយលោកអាដាមស្នៃហ៎យើងស្មានតែឯងហ្នឹង
ងខំលេងជាមួយអាណាទៅដឹងទៅដំសនីទៅវិញថ្ងៃក្រោយអាចចេះមើលមុខមើលក្រោយផងវិញខ្ញុំនឹងឲ្យអ្នកផ្ទះរបស់វាផ្ញើអង្គរក្នុងមួយខែ2បាយ2បាយ2បាយណា2បាយអូខេទេអង្គរ2រឿងទាំងអស់ហ្នឹងជារឿងយល់ច្រឡំទេអ្នកម៉ាក់លោកប៉ាឈប់ងក់ងល់ដាក់គ្នាទៀតទៅណាត្រូវគ្នាវិញទៅឥឡូវអញ្ចេះចោះកូនថាគួរតែដេញសុភ័ណ្ឌដែលជាមេបង្ករឿងហ្នឹងចេញពីផ្ទះយើងទៅដើម្បីកុំឲ្យលោកប៉ាអ្នកម៉ាក់យល់ច្រឡំជាមួយនឹងគ្នាទៀតមិនដែរល្អល្អថាកូនល្អអូយធ្វើបែបនេះគឺមិនបានដាច់ខាតណាលោកអដាមស្នៃគឺកុំធ្វើចឹងអីណាខ្ញុំសូមបងគឺមិនបានដាច់ខាតម៉ាក់មិនព្រមឲ្យសុភ័ណ្ឌទៅណាទេបើសិនជាសុភ័ណ្ឌទៅបាត់បានអ្នកណាជួយធ្វើកិច្ចការងារផ្ទះម៉ាក់អ្ហ៎ម៉ាក់មិនព្រមទេអឺឥឡូវអញ្ចេះចោះកូនថាយើងរកពលទៅហ៊ានសកម្មម្នាក់ទៀតមកនៅជាមួយមកដើម្បីកុំឲ្យសុភ័ណ្ឌនៅផ្ទះតាពីរអ្នកម៉ាក់ណែកូនតាម្នាក់ណាម៉ាក់ខាត់បងតាហើយចោះតម្រន់តា2នាក់អខាត់បងប្រហែលតើម៉ាក់មិនទទួលនៅច្រើនបែបនេះទេឬមួយក៏ឈុកម្នាក់នេះហ៎នេះណាគេល្បីខ្លាំងណាស់នៅប្រទេសតាហ៊ានណាគឺវាស៊ីដូចជាយក្សអញ្ចឹងម៉ាក់មិនទទួលអឺបានហើយបានហើយណែបើចង់បានរើសយកម្នាក់មួយទៅអូខ្ញុំនៅឃើញហើយលោកស្រីយកអាឈូកពុកម៉ាក់ខ្ញុំម្នាក់នេះមកនៅជាមួយដែរទៅណាខ្ញុំសូមអរព្រោះថាខ្ញុំនឹងឲ្យអ្នកផ្ទះរបស់វាផ្ញើអង្គរក្នុងមួយខែ2បាយ2បាយ2បាយណា2បាយអូខេទេអង្គរ2បាយអូយកាតាយោមិននេះឯងមិនយើងចង់ទៅវិញយើងក្រណាស់មួយយើងមានកូនឲ្យជាខែទីបើហ៎អញធ្វើស្រែស៊ីមចង់គ្រុបនេះអាយកុំគិតច្រើនអើយចាំយើងជំនះចាប់ការឲ្យណាខែស៊ីមទៅអឺមិនដែរអ្នកម៉ាក់យកឈូកមកនៅជាមួយអូនអឺនៅក៏នៅទៅធ្វើអ្វីដូចតែកូនគិតទៅចាប់ពីពេលនេះទៅនេះចាក៏ប៉ុន្តែណាទៅតែផ្ញើអង្គមកសិនមកទៅនៅបានសុភ័ណ្ឌខ្ញុំថាឯងទៅនៅប្រទីសិនទៅហើយចាំបានអង្គចាំមកនៅផ្ទះខ្ញុំវិញអូយមិនបាច់ទេនេះនៅស្ងៀមទៅអឺចាំខ្ញុំប្រាប់អ្នកផ្ទះវាឲ្យផ្ញើអង្គមកក្នុងថ្ងៃហ្នឹងតែម្ដងណាព្រោះថាខ្ញុំមិនចង់នៅឆ្ងាយពីបេះដូងរបស់ខ្ញុំទេគឺអនុស្នីណាអាផនអញនិយាយស្អីហ៎អូគឺមិនមែនចឹងទេខ្ញុំថាខ្ញុំនេះមិនចង់នៅឆ្ងាយពីបេះដូងកំពូលរបស់ខ្ញុំគឺលោកអាដាមស្នីបានឲ្យថាអ្នកផ្សេងទេមែនហើយ
ស្ដីរស្នៃនេះក៏មកពេលព្រលឹមណារួចចុះអនុស្នៃនេះហេតុអីបានមកគេត្រង់នេះវិញដល់ម៉ោងចេញហើយមិនព្រមចេញទៅបន្ទប់គេទៅគឺយមិញហ្នឹងវាកាត់រហូតដល់ទៅ6ម៉ោងតម្រាំតែរួចមក4ភ្លឺបាត់ឯហ្នឹងខ្ញុំគិតថាគេតែមកផ្លែទេតែដាក់ទៅក៏ជ្រុលទៅមិនដឹងជាមនុស្សស្រីស្អីអង្គុយក៏ដេកកំរើកវិញគឺមនុស្សកំពុងតែពេញកេងបញ្ញាហ្នឹងណានេះអាយបោះវរៈស្នៃតាវរៈស្នៃទៅដប់ឲ្យខ្ញុំមែនត្រូវហើយមិនដឹងជាមនុស្សស្រីស្អីកេងសមុកអកខលដូចមិនស្រឹងកិនស្រូវទេបើទឹកវត្តវិញវាក៏ខ្លាក់អេតយាបាត់អើយគួរអាក្រក់មើលណាស់អាយ៉ាបាត់មិនទៀតអេអាយ៉ាបាត់គឺអាក្រក់មើលហ្នឹងណាទៅខ្ញុំនេះយកអាវនេះបោះដំណប់ឲ្យហ្មងទៅក្បឹងខ្លាំងណាស់មែនទេបើក្បឹងខ្លាំងយកវិញយកវិញទៅនេះនេះនៅរតនានេះបោះឲ្យខ្ញុំផងបើឯងធ្វើមកខឹងទៀត